អីម៉ារយៈនេះវាដូចលែងដើររស់ស៊ីអីកើតអង្គុយតែឆ្ងល់ឆ្ងល់ថាលើលោកហ្នឹងមានគ្រូគ្រាមុនអាគមអូមអាមអីពិតប្រកបមែនអត់ទេខ្ញុំខ្ញុំអាចស្អីគេទោះទាយឈ្មោះខ្ញុំឆែកមើលអាបេសប៊ុកឃើញស្អីគេដាក់ក្រោចហ្នឹងគេថាមនុស្សនឹងចាយលុយចាយកាក់រោចូលធូធាចាយប្រយ័ត្នប្រយែងមិនចាញ់បោកណាទេហើយដល់តែពេលទៅរកគ្រូទាយគេថាថ្ងៃណាមួយនឹងចាញ់បោកគេមិនខានអីខ្ញុំអត់រស់ស៊ីទេអង្គុយចាំមើលអាថ្ងៃចាញ់បោកថ្ងៃណាមើលអូអេជម្រាបសួរពូអីបាទអីកូនខ្ញុំមានគេចូលចែចូលហើយសុំទោសផងបាទអត់ទេពូអត់មានមកចូលតដឹងកូនពូទេពូខ្ញុំមកនេះគឺខ្ញុំមកអរគុណលោកពូឬពូអើយហើយអរគុណរឿងស្អីខ្ញុំដែលមានគុណអីនិយាយទៅខ្ញុំគ្រូពូឯងដឹងហើយគ្រូសាខ្ញុំក្រាន់ទៅដើមមកខ្ញុំមានដីខ្ញុំលក់ដីថាមួយឡូហ្នឹងលក់តែ50,000លក់ច្រើនឆ្នាំមកអត់មានដាច់សោះខ្ញុំមានលុយយកទេអូនអើយក្រដែរបាទដល់ពេលយប់មិញខ្ញុំនឹងសອບឃើញពូនឹងសອບថាពូមកឲ្យដីខ្ញុំម្ដុំឲ្យដីម្ដុំភ្លាមគេមកទិញភ្លាម200,000 ដុល្លារខ្ញុំភ្ញាក់ឡើងខ្ញុំញន់ទ្រូអូពូគាត់និយាយព្រឺសបុលបាទហើយខ្ញុំពេលខ្ញុំដឹងខ្លួនវិញខ្ញុំក៏និយាយក្នុងចិត្តខ្ញុំថាបើសិនជាពូក្រូចពិតជាមកប្រយុទ្ធសອບខ្ញុំពិតជាឲ្យលៀបឲ្យសំណាងខ្ញុំមែនសូមឲ្យព្រឹកឡើងឲ្យមានគេមកកក់ដីមែនចុះលោកខ្ញុំមិនភ្លេចគុណមកក្រអស់មួយជីវិតមក7ព្រឹកគុតគេមកកក់200,000 ដុល្លារពូព្រឹកមិញហ្នឹងបាទអុយមកយកព្រឺសបុលមកអូយអូនឯងនិយាយខ្ញុំបាសអត់ហ៎បាទដល់ពេលឲ្យទៅខ្ញុំថាខ្ញុំស្ពះនឹងយកក្រោបក្បាលនឹងដីហ្មងខ្ញុំស្ពះហាខ្ញុំស្ពះដីខ្ញុំយកដីរយក្បាលថាពូក្រូចអ្នកមានគុណខ្ញុំណាស់ខ្ញុំថាជូនពូក្រូចនឹងខ្ញុំមកមិញខ្ញុំជិះឡានទៅពួកម៉ាក់ខ្ញុំមកជិះឡាន870អា270,000 ដុល្លារជិះមកតម្លាក់ខ្ញុំចောက်អស់នេះបាទទម្លាក់ចោះអត់មានបាក់ចកេះបាក់អីអរេខ្ញុំចោះមកយកលុយមកជូនពូនៅពូណាខ្ញុំមកជូនលុយនោះឲ្យទៅលុយ500 ដុល្លារជូនពូ500 ដុល្លារនៅពូណាអេលុយកាយទៅលើកអើយក៏យល់សពទៅលុយអត់ទេបើគ្មានពូមកបញ្ចុះសពក្មួយទេបើពូមិននំសំណាំងនំលាក់ឲ្យក្មួយទេក្មួយគ្មានថ្ងៃស្គាល់200,000 ដុល្លារទេពូញ៉ាំវេរយក៏ជិះព្រឺសបហងឯងខ្ញុំចាំទឹកដេយចំណាលុយហ៎អូអត់ឲ្យម៉ៃដាក់លុយកដោហ្នឹងមកឃើញដាក់លុយកដោមកធ្លាក់ទេណាតែសុំម៉ៃធ្លាក់អឡូម៉ៃម៉ៃខ្ញុំឲ្យម៉ៃដាក់លុយ500 ដុល្លារក្នុងសាដកមានអត់ឃើញលុយទេម៉ៃអុយក៏ម៉ៃភ្លេចកើតម៉ៃអ្នកមានគុណយើងណាម៉ៃមនុស្សគាត់មិនមនុស្សធម្មតាទេម៉ៃគាត់តែមកយល់សពបាន200,000ចុះមកជួបផ្ទាល់ម៉ៃគិតថាខ្ញុំទៅវិញបានប្រហែលលានម៉ៃចិត្តមើលមែនហ្នឹងចាប់មកម៉ៃអត់អីទេអានោះវិញថ្ងៃហ្នឹងតែណាអូនខ្ញុំគាត់ចាក់គាត់ភ្លេចបងបងបាញ់ជួយសញ្ញានេះដីទីមក200,000 ដុល្លារហ្នឹងឡើយគេសញ្ញាអូយខ្ញុំស្មានអត់ឲ្យធ្វើខ្ញុំអត់ទេមែនមែនទេអើចេះបងសុំជិះបានទេអូនបងសុំលុយសុតណាបងបើកខ្សែបីបងពិបាកមកអត់ទៅជិះបើកខ្សែមកខ្ជិលបង្កាំងគេបងច្រើនណាបាទលុយសុតតាបាទបងសុំ100,000 ដុល្លារ100សិនមកយកក្រាស់200,200យកណាបាទបាទអូអូនអាមានលុយអញចេះ500ឲ្យពុករុយសិនមើលបងនេះបងបានទៅសពឃើញគាត់ទៅបានលុយហ្នឹងនេះគូសញ្ញាមកខ្វាច់ទា500បងអត់ទេអាមកចេះ500សិនអូនដាក់ចេះ500សិនមើលខ្ញុំអត់ហ៊ានឲ្យទេលុយខ្ញុំធ្វើឲ្យគេឲ្យគេដែរតាចេះ500មិនបានលុយមានខ្លួនតាអូនអញបោកតាណាលុយអញគាត់ដែរ200,000ជាងនេះដេញបាន200,000ណាខ្ញុំដឹងហើយខ្ញុំទិញអីគាត់ហ្នឹងតាគាត់ថានេះមិនទាន់នេះមកអីហ៊ានខ្ចី500លុយគេខ្ញុំមិនហ៊ានឲ្យមក
យីចុះអាចចេញមិនដឹងទៅយកលុយចាញ់ភ្លាមមកបានទៅបើលុយចេះបើបាយមានអីទំនប់ឲ្យតិចមកខ្ញុំបានខ្ញុំហ៊ានឲ្យផ្សេងស្អីគេក៏អញ្ចឹងបាច់ប្រចាំទំនប់ស្អីគេអាស្រ័យគេអញមកខ្លួនទេអញច្រឡំមកមួយពុកមកអញ5727000ដុល្លារណាមើលមើលតោកូនអ៊ំសិនទៅតោនេះពុកងាយធ្វើចេះបែរអក្រក់មើលពេកហ៎អីនេះបងហើយទៅពេលអញមានដីលក់ប្រហែលនឹងដែរមកធ្វើអាចដឹកចឹងហ៎500ឡានអស់ចាស់ប្រហែលប្រហែលហ៎សំខាន់វាលុយគេបាញ់លុយគេខ្ញុំចេះតែប្រវល់ហ្នឹងគេអាចចង់មើលគេអញហ្នឹងបង500អញដាក់ម៉ូតូពូឯពូគាត់មិនកូនអញអើយអត់អីទេអូនកុំមកគាត់សុំគាត់គាត់អាចលុយដីមិនដាច់ដែរហើយមកយកអាសំបីឆ្លើយឯងមកគេចង់រស់ស៊ីបាយគាត់ហើយទេដីអញរត់ទៅតាទៀតដីអញខ្ញុំបើថាលុយខ្ញុំខ្ញុំឲ្យភ្លាមតែនេះលុយគេគេពឹងពោឯងខ្ញុំជីមុខគេដាក់ដាល់ទៅម៉ូតូពូ2000ជាងម៉ូតូកូនយកក្រក់មើលពេកថាអីទេបោះព្រះជាព្រះទេដាក់សិនដាក់មួយផ្លែទៅឲ្យពួកឯង1000ទៅនោះខ្ញុំមិនទៅមកដាក់1000ទៅពូ500ខ្ញុំប្រាប់មកជូនពូ500ទេម៉ូតូ2000ជាង5000ទៅអត់ទេពូដាក់500ពូនេះបោះព្រះជាព្រះជាបោះឯងរួច200 300 400 500នេះលពូនេះឥឡូវជូនពូជូនពូឥឡូវចាំផ្លាតអញជូនពូសិនតែកុំភ័យជាមួយអញហែងនិយាយមកមើងងារអញហែងតែមកអញស្មានលុយហែងនោះអូយពូនេះបាទអើយដៃជាបាទបាទបាទថ្ងៃនេះថ្ងៃជីវលាល្អកូនចៅបានយកផ្លែឈើនំចំណីបច្ច័យជូនគេខ្ញុំបានគុណយល់សាប់ឃើញពូថ្ងៃគុណយល់សាប់ពេលវត្តជូន5000 500ឡារ2លានទៀងទៀងនឹងទៀងមួយទៀង2លាន2លានមកនឹង2លានរៀលនឹងមកក្មួយនឹងចេះតរីចម្រើនទៅមុខទៅណាកូនណាបាទបាទឲ្យលោកដេកដាច់ទៀតអឺលោកដេកឲ្យយល់សាប់ឃើញពូទៀតលោកដាច់ទៀតសំអាលើពូ5000ដុល្លារអូយឲ្យយល់សាប់ឃើញយប់នឹងទៀតទៅលោកបាទសាធុសាធុឥឡូវអូនឲ្យដឹកបងជួយដឹកបងទៅផ្ទះទៅមើលបងឲ្យចាំបងយកលុយមកហើយពូយកម៉ូតូឲ្យពូវិញណាអឺដាក់ទៅដាក់ទៅយកម៉ូតូឲ្យពូវិញទៅបាយសងខ្ញុំ500ទៅដល់ផ្ទះដល់ផ្ទះចង់យកមកចង់យក10000ក៏បានដែរតែនិយាយអាកុំជុំមើងគេអញស្អីគេអាហ៎បងអានំសៅគាត់ទៅសៅវិស្វីវាច្រឡាក់វាមើងងាយបណ្ដោយហ្នឹងសៅនំម៉ូតូសៅនំម៉ូតូបាទបាទហើយបងមកនិយាយមកមើងងាយបណ្ដោយវានិយាយតែមុនណាតែមុនអីទេបោះព្រះជាព្រះនេះកូនបាទអើយដូចបាទសាប៉ាមនុស្សរស់ស៊ីដីរាប់រយរាប់ម៉ឺនដុល្លារមកធ្វើអាចរាប់ចឹងហ៎ចាំនេះខ្ញុំយកម៉ូតូមកពូវិញណាពូអីទេទៅឡើងឡើងអរគុណណាស់អ្នកមានគុណអើយអូយមកសរាប់មើងងាយអាចមើលទៅតែអញយកលំតមកគ្រប់នេះបាច់បញ្ញាប់ឯណោចែកក៏បានដែរអូយលោកអើយគុណប៉ុនយល់សពអីគ្រួចែទីថ្ងៃណាមួយចាញ់បោកបោកម៉ែណាមក500ភ័យភ័យនេះអានេះគេថាលុយជប់លុយយល់សពលុយសិលអានហេថៃនឹងបោកហេមានស្អីគេនេះផ្លែឈើផ្លែអីនេះហើយកោសោតឯងអីតឯងនេះរមឯងអីបាច់លុយអីគេពួកគេមកដឹងខ្ញុំមែនទៅដឹងស្អីលឹងជុះលុយចាប់មកចាញ់ពីយល់សពពុកលេងសាច្រើនណាមកប្រាប់ខ្ញុំមកធងមើលអាពាក់មីពាក់មីគេយល់សពថាពុកឲ្យដីគេមកដុំហើយគេថាបើគេលក់ដីដាច់បាន200000គេឲ្យពុក500ភ្លាមឡើងលុយដីបាន200000មែនហើយឲ្យពុកឯងណាគេខ្ញុំអោអូយពុកកាយពុកណែខ្ញុំប្រាប់ពាក់មីហ្នឹងណាដើរផឹកដើរស៊ីលេងលបាញ់គ្របតាផ្ទះគេហ្នឹងហើយដើរជាពាក់លុយគេឲ្យឡើងពេញហ្នឹងបិទមួតកុំចេញនិយាយគេហ
ឯងមើលបានលុយនឹងសងសៃលុយខ្លាំងខ្លាយទេនេះខ្ញុំមើលតិចមើលនេះកោចិត្តល្អមិនឲ្យម្ដង500អីលុយសតតាអានេះខ្លាំងខ្លាយទេ500ខ្ញុំមើលហើយហើយហេមិញឯងនឹងកោចិត្តល្អមិនឲ្យពួកឯងដល់500ថាវាលុយដីដាច់តែមិញនឹងវាផ្លិចយកលុយមកហើយផ្លិចយកលុយមកមិនទៅផ្លិចយកលុយមកដល់គេអានោះមកសញ្ញេដីសញ្ញេដីវាខ្ចីអាលុយអ្នកទិញដីហ្នឹងស្អីគេក៏ទំនើបម៉េះមកសញ្ញេដីដល់ហ្នឹងអានោះវាមកអោយវាថាតោះមានរបរប្រចាំហើយប្រចាំអីបានលុយហ្នឹងតោម៉ូតូពីណាគេតោអាម៉មឯងម៉ូតូខ្ញុំអឺហ្នឹងវាខាងចេះប្រចាំ500បើប្រចាំ1000បាន1000បាត់អើយពួកឯងបងពួកឯងចាញ់បោកគេហើយចាញ់បោកមិនអឺអានេះអានេះឲ្យសញ្ញេហ្នឹងពីណាគេអញមិនដឹងអូយចាំតប៉ាក់ពួកគ្នាវាទេឥឡូវម៉ូតូខ្ញុំទៅបាត់ឯងពួកឯងចិនមិនអីអើយអាចឹង500ហ្នឹងម៉ូតូហ្នឹងចាញ់បោកគេទេហ្នឹងហើយអើយពួកគេអាយអានេះអើយម៉ូតូ2000ជាខ្ញុំមិនចាំបាត់តែ500អើលីញ៉ៃខ្ញុំរងចាំថ្ងៃដែលគេបោកអត់យកពេលជាច្រើនឆ្នាំឥឡូវគេបោកបានចម្រាច់ហើយ